ចេញមកហាល់យកមកអ្នកគ្រប់គ្រងរបស់ពាក្យសម្ដីព្រៀនខណៈដែលឃើញពេជ្រវតីសារាវឌីត្រៀមបង្ហាញខ្លួននៅក្នុងរឿងភាកទូរទស្សន៍ហងមាបងប្អូនជាទីគោរពរាប់អានពាក់ព័ន្ធជាមួយនឹងពេជ្រវតីសារាវឌីបងប្អូនប្រកាសជាបានជ្រាបចាក់ជាមិនខានទេគឺជាអ្នកដែលកំពុងតែទទួលបានការគ្រប់គ្រងយ៉ាងខ្លាំងនៅក្នុងស្ថាប័ន Miss Grand International ដែលជាប់លំដាប់រងទី5និង Top 10ផងដែរដែលកំពុងតែក្លាយទៅជាទីចាប់អារម្មណ៍របស់ Fan ហើយក៏កំពុងតែស្រឡាញ់ពេញចិត្តនាងយ៉ាងខ្លាំងស្របពេលដែលនាងបានប្រើប្រាស់សមត្ថភាពផ្ទាល់ខ្លួនរហូតក្លាយទៅជាតារាស្រីនៅក្នុងពេលបច្ចុប្បន្ននេះកំពុងតែកបយ៉ាងខ្លាំងជាមួយនឹងអាជីពជាសិល្បៈនិងមិនត្រឹមតែប៉ុណ្ណោះដល់ឋានៈថៃក៏ផ្ដល់ឱកាសឲ្យនាងបានថតកុនជាមួយនឹងឥឡូវនេះនៅក្នុងស្ថានីយ៍ទូរទស្សន៍ហងមាសនាងនឹងក៏បានដើរតួសំខាន់មួយនៅក្នុងរឿងប្រពន្ធនេះផងដែរពាក់ព័ន្ធជាមួយនៅក្នុងរឿងប្រពន្ធចិត្តព្រះដែលពេជ្រវតីសារាវឌីដើរតួជាឆ្នាំឆ្នើមវាពិតជារឿងមួយគួរឲ្យចាប់អារម្មណ៍មែនតែនគ្រាន់តែចេញមកគឺហាក់បីដូចជាកំពុងតែទូនឹងការគ្រប់គ្រងនឹងហិលបាត់ទៅហើយនឹងជាពិសេសនោះការតែគួរឲ្យចាប់អារម្មណ៍នៅពេលដែលមានការតុបតែងខ្លួននិងមើលទៅការតែស្រស់ស្អាតទៅស្រស់ស្អាតទៅដូច្នោះកុំឲ្យប្រិយមិត្តរបស់យើងរងចាំយូរសូមមេត្តាជួយ Subscribe និង Like ដើម្បីទទួលបាននូវព័ត៌មានថ្មីៗបន្ថែមទៀតមហាជនអ្នកគ្រប់គ្រងនៅក្នុងវិស័យ Miss Grand Cambodia 2022លំដាប់រងទី5នៅក្នុងស្ថាប័ន Miss Grand International 2022កញ្ញាពេជ្រវតីសារាវឌីប្រិយមិត្តប្រកាសជាដឹងច្បាស់មកហើយនៅទំហំកេឈ្មោះរបស់បវរកញ្ញាកម្ពុជារូបនេះដែលបានក្តោបយកប្រជាប្រិយភាពអំពីសំណាក់អ្នកគ្រប់គ្រងទាំងក្នុងនិងក្រៅប្រទេសជាច្រើនលើពីនេះទៅទៀតកញ្ញាពេជ្រវតីសារាវឌីក៏ក្តោបបាននៅទីផ្សារសិល្បៈទាំងនៅក្នុងប្រទេសកម្ពុជានិងក្រៅប្រទេសថៃយ៉ាងច្រើនសន្ធឹកសន្ធាប់ដោយរួមមានការផ្សព្វផ្សាយផលិតផលនិងការថតភាពជនជាដើមជាក់ស្ដែងផងដែរនោះស្របពេលដែរកម្ពុជាវិញកាលពីថ្ងៃទី31ខែមករាឆ្នាំ2023ក្រោយពេលដែលបំពេញការងារនៅក្នុងប្រទេសថៃនិងត្រៀមរៀបចំការជួបជុំអ្នកគាំទ្រនៅកម្ពុជាពេជ្រវតីសារាវឌីកំពុងតែធ្វើឲ្យអ្នកគាំទ្រផ្ទុះនឹងការចាប់អារម្មណ៍ជាខ្លាំងនៅក្នុងនោះផងដែរក៏ដូចជាមានដូចជា poster នៃខ្សែភាពយន្តថ្មីរបស់ស្ថានីយ៍ទូរទស្សន៍ហងមាសត្រូវបានបង្ហោះឡើងនៅក្នុងខ្សែភាពយន្តនោះមានដូចជាចំណងជើងថាប្រពន្ធចិត្តព្រះក៏បានចូលរួមសម្ដែងដោយកញ្ញាពេជ្រវតីសារាវឌីផងដែរជាការពិតណាស់ទោះបីជាយ៉ាងណាគឺយើងក៏មិនទាន់អាចដឹងថានាងគ្រងតំណែងជាតួឯកពិតមែនឬគ្រាន់តែជាការថោះបង្ហាញអ្នកគាំទ្រកំពុងតែទន្ទឹមរង់ចាំនឹងការផ្សាយភាពការចេញផ្សាយរបស់ខ្សែភាពយន្តប្រពន្ធចិត្តព្រះយ៉ាងអន្តរសាពីព្រោះថា poster ដែលបង្ហាញរូបភាពរបស់កញ្ញាពេជ្រវតីសារាវឌីគឺបានឆក់យកបេះដូងអ្នកគាំទ្រមិនតិចអ្នកនោះទេព្រោះថាម្ដងនេះ Queen រូបនេះគឺត្រូវបានសម្ដែងជាតួអង្គឆ្នាឆ្នាំពលគឺជាស្រីកំណាន់ចិត្តរបស់ប្តីគេជាងនេះទៅទៀតគឺគ្រាន់តែទឹកមុខនៅក្នុង poster របស់ពេជ្រវតីសារាវឌីអ្នកគាំទ្រក៏ដឹងថានាងនឹងគឺបានសម្ដែងយ៉ាងស័ក្តិសមនៅក្នុងតួអង្គនេះជាក់ជាមិនខានដែលកំពុងតែបង្កឲ្យមានការចាប់អារម្មណ៍ជាខ្លាំងដូច្នោះព័ត៌មាននេះមានប៉ុណ្ណឹងដើម្បីទទួលបាននូវព័ត៌មានថ្មីៗបន្ថែមទៀតសូម Subscribe និង Like